Hello everyone, welcome back to my channel. Today I'm going to teach you the words, the other ways to say happy. So what else? So let's see together. ជំរាបសួរបងប្អូនទាំងអស់គ្នាដែលសិក្សាភាសាអង់គ្លេសទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំនឹងប្រាប់ពាក្យមួយចំនួនដែលបងប្អូនអាចជំនួសនៅរបៀបនៃការនិយាយ happy បាទពាក្យអ្នកខ្លះគេអាចនិយាយថា I am happy today អញ្ចឹងខ្ញុំចង់ឲ្យបងប្អូនជំនួសពាក្យ happy ហ្នឹងទៅជាពាក្យផ្សេងមួយទៀតណាអញ្ចឹងយើងអាចប្រើពាក្យផ្សេងជំនួសបានអូខេអញ្ចឹង let's see it. Okay, the first word is cheerful. ពាក្យទី1គឺ cheerful. Let's see this. Cheerful. Okay. And second word is delighted. Delighted or delightful. Delightful. បាទជាងអាចបងប្អូនអាចមើលនេះអាចទៅសេថា delighted ក៏បាន delightful ក៏បាន Next word is glad. Glad. Okay. Sorry, glad. Okay. អញ្ចឹងពាក្យបន្ទាប់បងប្អូនអាចនិយាយបានថា joy. Let's see this. Joy. Okay. And ពាក្យបន្ទាប់ពាក្យចុងក្រោយបងប្អូនអាចនិយាយបានថា thrilled. Okay, let's see this. Thrilled. Alright. អញ្ចឹងបងប្អូនអាចជំនួសពាក្យ happy យើងអាចជំនួសដល់ពាក្យផ្សេងបានដូចពាក្យទី1 I am cheerful, I am delighted, I am glad, I am joy, I am thrilled អញ្ចឹងបងប្អូនអាចជំនួសពាក្យមួយណាក៏បាននៅក្នុងពាក្យទាំង5ដែលខ្ញុំបានរៀបរាប់ខាងលើហ្នឹងបងប្អូនអាចជំនួសបានហើយមានពាក្យច្រើនទៀតដែលបងប្អូនអាចជំនួសបានប៉ុន្តែយើងប្រើពាក្យហ្នឹងទៅតាមកម្រិតរបស់ពាក្យនីមួយៗអូខេសង្ឃឹមថាវីដេអូមួយនេះនឹងមានប្រយោជន៍ជូនបងប្អូនទាំងអស់គ្នាដែលអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាបើសិនជាមានអ្វីបន្ថែមចំពោះវីដេអូរបស់ខ្ញុំសូម comment ប្រាប់នៅខាងក្រោមវីដេអូដើម្បីកែលម្អដល់គ្នាអញ្ចឹងជួបគ្នានៅវីដេអូបន្តទៀតជំរាបលា